cà phê ពោះទទេសម្បូរណាស់មិនបាច់ញ៉ាំអីទេខ្ញុំបានតែកាហ្វេមួយបានហើយអត់ញ៉ាំអីទេហើយសួរថាមានរឿងអីមកប៉ះពាល់សុខភាពយើងខ្លះបាទ3ចំណុចបើយើងអត់ញ៉ាំអីញ៉ាំតែកាហ្វេណារឿងទី1នោះគឺពាក់ព័ន្ធជាមួយនឹងអាស៊ីតនៃកាពះនឹងផ្ទាល់តែម្ដងអាស៊ីតនៃកាពះនឹងផ្ទាល់តែម្ដងកាលណាយើងអត់ញ៉ាំអីវាភ្ញូចនៅកាពះយើងឲ្យចេញអាស៊ីតដល់ទៅច្រើនទៅលើពីហ្នឹងពាក់ព័ន្ធជាមួយនឹងការរំលាយហាមកាលណាកាហ្វេចូលទៅការរំលាយហាមរបស់យើងលឿនណាលឿនមែនតើអញ្ចឹងទៅធ្វើឲ្យអាចលនាពវិរបស់យើងដើរលឿនហើយបើសិនជាអត់មានអីវាខ្លះអាចនឹងភ្ញូចមកលើវិញទៀតចង់ក្អួតទី2ទី3ទៀតហ្នឹងគឺពាក់ព័ន្ធជាមួយនឹងការស្រូបបាទពីកាពះពោះវៀនរបស់យើងមកខ្លួនសរសៃឈាមរបស់យើងហ្នឹងវាលឿនអញ្ចឹងពេលដែលស្រូបលឿនទៅវាមិនបាទវាធ្វើឲ្យជាតិកាហ្វេហ្នឹងវាភ្ញូចទៅកន្លែងដែលដូចជាបេះដូងបាទដូចជាស្មារតីផ្សេងហ្នឹងអញ្ចឹងអ្នកខ្លះចាប់ដើមបុកធុងភ្លាមហើយជាដើមបាទអញ្ចឹងសួរអ្នកដែលគាត់ទទួលទានកាហ្វេពោះទទេអត់ញ៉ាំអីទេតែកាហ្វេមានអាការៈទាំង3ហ្នឹងអត់បើមានដឹងខ្លួនឯងនេះគួរធ្វើតែម៉េច